បរិសម្នាក់ដែលពិតប្រាកដគឺស្អប់នឹងការប្រយុទ្ធក៏ប៉ុន្តែមិនដែលកិច្ចវេះឡើយនេះគឺជាសម្ដីរបស់ប្រធានាធិបតីទី1របស់សហរដ្ឋអាមេរិកនិងជាអគ្គមេបញ្ជាការកងទ័ពអាណានិគមក្នុងសម័យបដិវត្តន៍អាមេរិកដែលមានចិត្តស្មោះត្រង់បំផុតក្នុងប្រវត្តិសាស្ត្រលោកក៏ត្រូវបានចាត់ទុកថាជាបេតាជាតិអាមេរិកផងដែរនោះគឺលោក George Washington កាលពីមុននៅពេលអាមេរិកនៅមិនមែនជាប្រទេសជាតិមួយនៅឡើយមានមនុស្សមកពីប្រទេសអឺរ៉ុបជាច្រើនបានមកតាំងទីលំនៅនៅអាមេរិកមនុស្សទាំងនេះត្រូវបានគេហៅថាអ្នកក្រោមអាណានិគមនិងរស់នៅក្រោមការគ្រប់គ្រងរបស់អង់គ្លេសអ្នកក្រោមអាណានិគមមិនសប្បាយចិត្តនឹងអង់គ្លេសដែលគ្រប់គ្រងពួកគេឡើយប៉ុន្តែពួកគេត្រូវស៊ូទ្រាំអត់ធ្មត់សង្កត់ចិត្តព្រោះថាពួកគេមិនចោះសម្រងគ្នារហូតទាល់តែមានលោក George Washington បង្ហាញខ្លួនក្នុងចំណោមអ្នកក្រោមអាណានិគមទាំងនោះលោក George Washington កើតនៅថ្ងៃទី22ខែកុម្ភៈឆ្នាំ1732នៅចំការមួយនៅតំបន់ Virginia ឪពុករបស់គាត់ឈ្មោះ Augustine Washington ហើយម្ដាយរបស់គាត់ឈ្មោះ Mary Ball លោក Augustine គឺជាបុរសម្នាក់ដែលស្វាហាប់និងមានមហិច្ឆតាលោកបានទិញយកដីជាច្រើនសាងសង់រោងម៉ាស៊ីននិងមានចំណាប់អារម្មណ៍បើកការដ្ឋានរ៉ែដៃក្រោយមកលោកក៏បានតាំងទីលំនៅគ្រប់គ្រងចំការ Virginia ដែលកំពុងរីកលូតលាស់លោក George បាននាំមកនូវភាពសប្បាយរីករាយយ៉ាងខ្លាំងជូនឪពុកម្ដាយរបស់គាត់កាលពីកុមារភាពលោក George បានចំណាយពេលវេលាភាគច្រើននៅកសិដ្ឋាន Ferry នៅទន្លេ Rappahannock ដែលនៅចំពីមុខទីក្រុង Fredericksburg នៅតំបន់ Virginia គាត់បានចូលរៀនមិនទៀងទាត់ដំបូងជាមួយនឹងអ្នកថែរក្សាវិហារនិងបន្ទាប់មកជាមួយនឹងគ្រូបង្រៀនម្នាក់ឈ្មោះ William កុមារ George Washington មានប្រាជ្ញាឈ្លាសវៃហើយគាត់បានចូលចិត្តរៀនគណិតវិទ្យាយ៉ាងខ្លាំងគាត់បានសិក្សាភូមិវិទ្យារៀនភាសាឡាតាំងបានតិចតួចនិងបានអានសារព័ត៌មានខ្លះៗដែរនិងស្នាដៃល្បីភាសាអង់គ្លេសដទៃទៀតទោះបីជាយ៉ាងណាក៏ដោយលោកក៏បានទទួលការបណ្ដុះបណ្ដាលល្អប្រសើរបំផុតតាមរយៈការអនុវត្តជាក់ស្ដែងនិងការងារខាងក្រៅគឺមិនមែនតាមរយៈសៀវភៅនោះទេលោក George Washington គឺពិតជាកុមារដែលមានចិត្តស្មោះត្រង់ថ្ងៃមួយឪពុករបស់គាត់បានយកពូថៅថ្មីមួយមកឲ្យគាត់លេងGeorge មានចិត្តត្រេកអរនិងសប្បាយរីករាយយ៉ាងខ្លាំងហើយអន្ទះសារចង់សាកប្រើពូថៅនោះភ្លាមៗគាត់ក៏បានឃើញដើមឈើ cherry តូចមួយដើមនៅក្បែរនោះហើយគាត់ក៏យកពូថៅថ្មីមុតស្រួចកាប់ដើមឈើនោះមួយពូថៅធ្វើឲ្យដើមនោះរលំរំពេចនោះឪពុករបស់គាត់បានដើរកាត់ដោយចៃដន្យពេលឪពុករបស់គាត់ឃើញដើមឈើដួលរលំលោកក៏បានសាកសួរទៅកាន់កុមារ George ទាំងកំផឹងក្នុងចិត្តសួរថាអ្នកណាជាអ្នកកាប់ដើម cherry នោះដំបូងកុមារ George Washington មានភាពភ័យខ្លាចក្នុងចិត្តតែក្រោយមកគាត់ក៏បែរជានិយាយឆ្លើយតបទៅកាន់ឪពុករបស់គាត់ឆ្លើយតាមត្រង់ថាគាត់ជាអ្នកកាប់វាឪពុករបស់គាត់បាត់ខឹងហើយក៏មានមោទនភាពយ៉ាងខ្លាំងចំពោះភាពស្មោះត្រង់របស់កុមារ George Washington ពេលដែលលោក George Washington ទើបតែមានអាយុ11ឆ្នាំគាត់ត្រូវបានបាត់បង់ឪពុកជាទីស្រឡាញ់កុមារ George Washington ពុំមានជំរឿសអ្វីផ្សេងទេក្រៅពីជួយម្ដាយមើលថែទាំចំការកុមារ George Washington ខិតខំធ្វើការនិងមានចិត្តស្មោះត្រង់ណាស់កុមារ George Washington មានជំនាញដាំថ្នាំជក់ក្នុងកំឡុងពេលដែលលោក George ទើបតែឈានដល់វ័យជំទង់គាត់យល់ដឹងបានយ៉ាងល្អពីការវាស់ស្ទង់ដីជុំវិញគាត់បន្តិចម្ដងកុមារ George ចាប់ផ្ដើមវាស់ស្ទង់ដីហើយទទួលបានព័ត៌មាននិងបំណិនជាច្រើនបទពិសោធន៍នេះត្រូវបានធ្វើឲ្យកុមារ George កាន់តែមានភាពរឹងមាំទាំងផ្លូវកាយនិងផ្លូវចិត្តហើយបង្រៀនគាត់ឲ្យចេះព្យាយាមតស៊ូនិងប្រើធនធានមិនយូរប៉ុន្មានលោក George Washington ក៏បានចម្រើនវ័យលូតលាស់ខ្លាយទៅជាបុរសដែលមានមាឌធំដែលមានកម្ពស់រហូតដល់ 1.90 សង់ទីម៉ែត្រលោក George Washington តែងតែគិតថាការដាំដុះគឺជាមុខរបរមួយដែលល្អបំផុតក្រោយមកលោក George Washington ក៏បានសរសេរថាវាគឺជាមុខរបរមួយដែលមានប្រយោជន៍វាផ្ដល់ទាំងភាពរីករាយហើយបើគិតទៅវាផ្ដល់នូវប្រាក់ចំណេញផងដែរនៅក្នុងចំណោមកន្លែងដាំដុះទាំងអស់គាត់យល់ឃើញថា Mount Vernon គឺជាកន្លែងដែលល្អបំផុតតាមកំណត់របស់គាត់ពុំមានកសិដ្ឋានណាមួយនៅក្នុងសហរដ្ឋអាមេរិកស្ថិតនៅទីតាំងល្អជាងនេះនោះឡើយក្រោយមកលោក George Washington គាត់ក៏មានមោទនភាពបំផុតដោយសារតែគេចាត់ទុកគាត់ជាកសិករទី1បើយោងទៅតាមសម្ដីរបស់មិត្តភ័ក្តិចាស់ម្នាក់របស់លោក George Washington គាត់បាននិយាយថាលោក George Washington មានសាច់ដុំរឹងមាំនិងស្មាបើកទូលាយតែលោកមានទម្ងន់តែ80គីឡូក្រាមតែប៉ុណ្ណោះលោកមានដៃវែងនិងជើងវែងនិងមានកែវភ្នែកពណ៌ខៀវនិងប្រផេះនិងមានច្រមុះធំស្រួចគាត់មានចលនានិងកាយវិការសមសួននិងដៃយ៉ាងស្វាហាប់ផងដែរគាត់គឺជាបុរសដែលមានទំនុកចិត្តនឹងខ្លួនឯងនិងមានមហិច្ឆតាទៀតផងបន្ទាប់ប្រាជ្ញារបស់លោក Washington គឺទទួលបាន125ដែលលើសពីជនធម្មតាដែលមានត្រឹមតែ100តែប៉ុណ្ណោះនៅពេលដែលលោក George Washington មានវ័យ20ឆ្នាំគាត់បានក្លាយទៅជាប្រធានអគារដ៏ល្អមួយនៅតំបន់ Virginia គាត់ក៏បានជួយទំនុកបម្រុងគ្រួសារនិងយកចិត្តទុកដាក់លើសុខុមាលភាពរបស់បុគ្គលិកគាត់ផងដែរនៅក្នុងពេលដ៏ខ្លីលោក George Washington ក៏មានកេរ្តិ៍ឈ្មោះលេចធ្លោក្នុងការងារសហគមន៍ផងដែរប៉ុន្តែលោក George ត្រូវជួបប្រទះនឹងការបាត់បង់សមាជិកគ្រួសារម្នាក់គឺបងប្រុសរបស់លោកឈ្មោះ Lawrence ត្រូវបានបាត់បង់ជីវិតក្នុងពេលបម្រើកងទ័ពលោក George កើតទុក្ខសោកស្ដាយបងប្រុស
ហើយគាត់ក៏បានសម្រេចចិត្តចូលបម្រើកងទ័ពដូចជាបងប្រុសជាទីស្រឡាញ់របស់លោកដែរពេលនោះប្រទេសអង់គ្លេសនិងបារាំងជាសត្រូវនឹងគ្នានៅទ្វីបអាមេរិកលោកអភិបាលរងរដ្ឋឈ្មោះ Robert Denvidal បានតែងតាំងលោក George Washington ជាយោធិនជំនួយការនៅខណ្ឌខាងត្បូងនៃរដ្ឋ Virginia ដោយទទួលបានបៀវត្ស100 ផោនក្នុងមួយឆ្នាំនៅក្នុងឆ្នាំ1753លោក George Washington បានក្លាយទៅជាជំនួយការនៅតំបន់ Northern Neck នៅតំបន់ Eastern Shore ការព្រមានបារាំងឲ្យឈប់ឈ្លានពានលើទឹកដី Ohio Valley ដែលស្ដេចអង់គ្លេសទាមទារនោះគឺជាការសំខាន់ដូច្នេះហើយលោក George និងក្រុមទាហានមួយកងតូចត្រូវបានបញ្ជូនឲ្យទៅសាងសង់បន្ទាយនៅទន្លេ Ohio នៅពេលដែលកំពុងធ្វើដំណើរពួកគេត្រូវប្រយុទ្ធជាមួយនឹងក្រុមទាហានបារាំងមួយកងពលតូចដោយលោក George បានប្រយុទ្ធយ៉ាងអង់អាចក៏ប៉ុន្តែលោកនៅតែមិនអាចយកជ័យជំនះលើទាហានបារាំងបានឡើយប្រទេសអង់គ្លេសបានទម្លាក់កំហុសនៃបរាជ័យនេះមកលើ George Washington លោក George Washington បានខឹងយ៉ាងខ្លាំងដូច្នេះហើយគាត់ក៏បានលាលែងពីមុខងារនៅក្នុងខែតុលាឆ្នាំ1754នៅក្នុងខែសីហាឆ្នាំ1755នៅពេលដែលលោក George Washington មានអាយុ23ឆ្នាំគាត់ទទួលបានការតែងតាំងឲ្យធ្វើជាមេបញ្ជាការនៃកងទ័ពរដ្ឋ Virginia ទាំងមូលក៏ប៉ុន្តែការងារនេះមិនមែនជាការងារដែលងាយស្រួលឡើយគាត់ត្រូវវឹកហាត់ទាហានអាណានិគមដែលមានវិន័យអាក្រក់ចំនួន700នាក់និងត្រូវដោះស្រាយជាមួយនឹងស្ថាប័ននីតិបញ្ញត្តិដែលពុំមានឆន្ទៈគ្រប់គ្រងគាត់ឡើយម្យ៉ាងវិញទៀតគាត់ក៏ត្រូវអត់ធ្មត់និងទម្លាប់ស្រវឹងនៅចំណុចអសកម្មទាំងអស់របស់ទាហានផងដែរដោយសារតែទុក្ខលំបាកជាប់ជានិច្ចលោក George Washington ក៏បានធ្លាក់ខ្លួនឈឺយ៉ាងធ្ងន់ជាប់គ្នានៅរយៈពេលប្រមាណសប្តាហ៍មុនក្នុងឆ្នាំ1757គ្រូពេទ្យបានប្រាប់គាត់ឲ្យសម្រាកមួយរយៈនៅនីតិខេរដូវឆ្នាំ1758លោក George Washington ក៏បានជាសះស្បើយទាំងស្រុងហើយវិលត្រឡប់មកបំពេញភារកិច្ចវិញលោក George Washington បានជាប់ឆ្នោតធ្វើជាសមាជិកក្នុងសភារដ្ឋ Virginia ដែលស្ថិតនៅក្រោមអាណានិគមហៅថា House of Burgesses ប៉ុន្តែក្នុងរយៈពេលដ៏ខ្លីក្រោយមកគាត់ក៏បានលាលែងពីតំណែងនេះដោយសារมันបានសម្រេចលោកក៏បានវិលត្រឡប់មកផ្ទះគាត់វិញនៅតំបន់ Mount Vernon លោក George Washington បានខិតខំធ្វើការក្នុងចំការរបស់គាត់ហើយក៏បានខ្លាញ់រកដ៏ស្តុកស្តម្ភម្នាក់លោកក៏បានចាប់ចិត្តប្រតិព័ទ្ធទៅលើមេម៉ាយវ័យក្មេងម្នាក់ឈ្មោះថា Martha Dandridge ហើយរៀបការជាមួយនាងនៅថ្ងៃទី6 ខែមករាឆ្នាំ1759ទន្ទឹមនឹងនេះជនជាតិអាមេរិកមានកំហឹងនឹងអង់គ្លេសដោយសារតែការគ្រប់គ្រងរបស់អង់គ្លេសហើយពួកគេបានចាប់ផ្ដើមប្រឆាំងនឹងអង់គ្លេសក៏ប៉ុន្តែពួកគេមិនដែលបានទទួលជោគជ័យឡើយដោយសារតែគេស្ថិតនៅក្រោមកងទ័ពដ៏ធំរបស់អង់គ្លេសនេះគឺជាពេលដែលលោក George Washington បានក្លាយទៅជាមេដឹកនាំប្រកបដោយបទពិសោធន៍និងបានកាន់មុខតំណែងសំខាន់ជាច្រើននៅក្នុងរដ្ឋ Virginia ប្រាជ្ញានិងអេរយាប័តរបស់លោក George Washington បានធ្វើឲ្យអ្នកគ្រប់គ្នាស្ញើសរសើរម្យ៉ាងវិញទៀតគាត់ក៏បានបង្ហាញឆន្ទៈដឹកនាំកងទ័ពអាមេរិកដូច្នេះមេដឹកនាំអាមេរិកដទៃទៀតបានជ្រើសរើសគាត់ឲ្យធ្វើជាមេបញ្ជាការកងទ័ពរបស់ពួកគេក្នុងសង្គ្រាមដើម្បីដណ្ដើមឯករាជ្យភាពជូនដល់អាមេរិកពេលនោះលោក George Washington បានបញ្ជាកងទ័ពនិងចាប់ផ្ដើមរៀបចំកងទ័ពស្ម័គ្រចិត្តថ្មីគាត់ក៏បានប្រមូលម្ហូបអាហារអាវុធគ្រាប់និងប្រមូលផ្ដុំសមាជិកនៅតំបន់ក្រោមអាណានិគមដើម្បីឲ្យគ្រប់គ្រងគាត់ដំណាក់កាលទី1ក្រោមការបញ្ជារបស់លោក George Washington មានរយៈពេល2ខែកក្កដាឆ្នាំ1775ដល់ខែមីនាឆ្នាំ1776ក្នុងរយៈពេល8ខែនោះលោក George Washington បង្រៀនវិន័យដល់កងទ័ពចំនួន 20,000 នាក់លោក George Washington បានបណ្ដេញអង់គ្លេសចេញពីទីក្រុង Boston ដោយជោគជ័យនៅក្នុងខែមីនាឆ្នាំ1776សេចក្តីអង់អាចនិងសមត្ថភាពរបស់គាត់ទទួលបានការជឿជាក់ពីកងទ័ពនិងប្រជាជនបន្ទាប់ពីទីក្រុង Boston កងទ័ពរបស់លោក George Washington បានប្រញាប់ទៅការពារបូរី New York ក៏ប៉ុន្តែសង្គ្រាមនេះពិតជាសង្គ្រាមអួរអាប់បំផុតក្នុងប្រវត្តិសាស្ត្រការដឹកនាំយោធារបស់លោក George Washington កងទ័ពអាមេរិកមិនអាចទ្រាំទ្រនិងតទល់កម្លាំងកងទ័ពជើងទឹករបស់អង់គ្លេសបានឡើយហើយគាត់ក៏បានបាត់បង់កងទ័ពសរុបចំនួន 5,000 នាក់នៅក្នុងនោះមាន 2,000 នាក់ត្រូវបានអង់គ្លេសចាប់ខ្លួនសំណាងល្អក្រោមអាកាសធាតុអាប់ក្រាស់ដែលបិទបាំងនឹងចលនាកងទ័ពលោក George Washington បានជោគជ័យក្នុងការបញ្ជូនកងទ័ពដែលនៅសល់តាមទូកឆ្លងកាត់ទន្លេ East River ទៅទីក្រុង Manhattan ទោះបីជាគាត់ទទួលបរាជ័យក៏ដោយប៉ុន្តែលោក George Washington បានបង្ហាញនូវគុណសម្បត្តិជាមេដឹកនាំល្អម្នាក់ដោយសារតែការរៀបចំការដកថយទាហានរបស់គាត់ប្រកបដោយសុវត្ថិភាពលោក George Washington មិនមែនជាមនុស្សចោះចាញ់ឡើយដូច្នេះនៅថ្ងៃបុណ្យ Christmas នៅឆ្នាំដដែលនោះគាត់ក៏បានដឹកនាំកងទ័ពឆ្លងកាត់ព្យុះទឹកកកចូលទៅរដ្ឋ New Jersey ហើយបានប្រយុទ្ធឈ្នះសមរភូមិទីក្រុង Trenton យ៉ាងល្បីខ្ទោខ្ទាជ័យជំនះនោះបានធ្វើឲ្យមានក្តីសង្ឃឹមនិងកម្លាំងជាតិរស់ឡើងវិញ
សង្គ្រាមយូរអង្វែងបានធ្វើឲ្យកងទ័ពរបស់លោក George Washington ហត់នឿយនិងស្រេកឃ្លានទាហានជាច្រើនចង់វិលត្រឡប់ទៅផ្ទះវិញដើម្បីជួបជុំប្រពន្ធកូនរបស់ពួកគេលោក George Washington ដឹងពីបញ្ហារបស់ពួកគេហើយគាត់ក៏បានបរិច្ចាគប្រាក់ផ្ទាល់ខ្លួនជាច្រើនលើកច្រើនសារសម្រាប់ទាហានរបស់គាត់ដើម្បីទិញស្បៀងដោយសារតែសម្ដានចិត្តល្អបែបនេះទាហានស្រឡាញ់ George ខ្លាំងណាស់ហើយហ៊ានប្រថុយប្រកេស្មាជាមួយនឹងគាត់ទោះបីជាពួកគេអត់ឃ្លាននិងហត់នឿយយ៉ាងណាក៏ដោយបារាំងបានសម្រេចចិត្តជួយលោក George Washington ដោយផ្គត់ផ្គង់ប្រាក់និងកំភ្លើងនិងកងទ័ពដើម្បីប្រយុទ្ធក្នុងសង្គ្រាមគប់ផ្សំនឹងកងទ័ពរបស់គាត់ជាមួយនឹងទាហានបារាំងលោក George Washington បានយកឈ្នះលើលោក Cornwallis ដែលជាឧត្តមសេនីយ៍អង់គ្លេសនិងចាប់ខ្លួនឧត្តមសេនីយ៍រូបនេះទៅឯទីក្រុង Yorktown នេះគឺជាព្រឹត្តិការណ៍សម្រេចលទ្ធផលសង្គ្រាមបន្ទាប់ពីព្រឹត្តិការណ៍នេះអង់គ្លេសបានចុះសន្ធិសញ្ញាសន្តិភាពជាមួយនឹងសហរដ្ឋអាមេរិកនៅពេលដែលសង្គ្រាមត្រូវបានបញ្ចប់ប្រជាជនចង់ប្រកាសលោក George Washington ឲ្យធ្វើជាស្ដេចអាមេរិកប៉ុន្តែលោក George មិនបានចង់ក្លាយទៅជាស្ដេចនោះទេផ្ទុយទៅវិញគាត់ក៏បានសម្រេចចិត្តរៀបចំនិងផ្ដល់ប្រព័ន្ធរដ្ឋាភិបាលដ៏ល្អប្រសើរមួយជូនដល់ជនជាតិអាមេរិកដោយការកាត់វិញឆ្ងាយរបស់លោក George Washington បានបង្កើតរបបប្រធានាធិបតីនៅក្នុងឆ្នាំ1789លោក George Washington ត្រូវបានជ្រើសរើសជាឯកច្ឆន្ទឲ្យធ្វើជាប្រធានាធិបតីទី1របស់សហរដ្ឋអាមេរិករហូតមកដល់ពេលនេះមានតែលោក George តែប៉ុណ្ណោះដែលជាប្រធានាធិបតីមួយរូបដែលទទួលបានសម្លេងឆ្នោតទាំងអស់នៅទូទាំងសហរដ្ឋអាមេរិកក្រុមប្រជាជនមានភាពរីករាយខណៈដែលលោក George Washington បានធ្វើដំណើរក្នុងក្បួនអបអរសាទរឆ្ពោះទៅកាន់តំបន់ខាងជើងប្រជាជនគ្រប់រដ្ឋនិងក្រុងទាំងអស់ដែលលោក George បានឆ្លងកាត់បានចេញមកស្វាគមន៍គាត់យ៉ាងរីករាយគាត់បានធ្វើសច្ចាប្រណិធានដែលបានចាត់ចែងដោយប្រធានតុលាការ Robert Livingston នៅក្នុងសាល Federal និងបន្ទាប់មកដើរចូលក្នុងអគារដើម្បីថ្លែងសន្ទរកថាចូលកាន់តំណែងប្រធានាធិបតីដោយពាក់អាវពណ៌ត្នោតដែលផលិតនៅអាមេរិកនិងស្រោមជើងពណ៌សព្រមទាំងមានដាវមួយផងដែរលោក George Washington បានកំណត់ពីបាយបទជាប្រធានាធិបតីទី1នៃប្រទេសមួយក្នុងប្រវត្តិសាស្ត្រពិភពលោកលោក George Washington បានធ្វើជាប្រធានាធិបតីពីអាណត្តិក្នុងរយៈពេល8ឆ្នាំរដ្ឋាភិបាលរបស់លោក George Washington មានការប្រុងប្រយ័ត្នមានរបៀបរបបច្បាស់លាស់និងមានសុភវិនិច្ឆ័យដែលតែងតែជាចរិតលក្ខណៈរបស់លោក George Washington គាត់មិនពាក់ព័ន្ធនឹងការបែងចែកជាបកនិងបានគូបញ្ជាក់ពីឋានៈជាប្រធានាធិបតីនៃប្រទេសទាំងមូលតាមរយៈការធ្វើដំណើរឆ្លងកាត់បណ្ដារដ្ឋខាងជើងនិងរដ្ឋខាងត្បូងលោក George ក៏មានការជំរុញឲ្យមានសាកលវិទ្យាល័យមួយនៅក្នុងរដ្ឋ Columbia ផងដែរលោកប្រធានាធិបតីរូបនេះបាននិយាយថារដ្ឋធានីមួយគួរតែមានសាកលវិទ្យាល័យជាតិមួយហើយដូច្នេះហើយគ្រឹះស្ថានអប់រំសិក្សាថ្នាក់ខ្ពស់ត្រូវបានបង្កើតឡើងនៅរដ្ឋធានី Washington DC បន្ទាប់ពីអាណត្តិទី1លោក George Washington ចង់ចូលនិវត្តន៍ប៉ុន្តែត្រូវបង្ខំចិត្តឈរឈ្មោះដល់អាណត្តិទី2ប្រជាជនថែមទាំងចង់ឲ្យគាត់ឈរឈ្មោះដល់អាណត្តិទី3ទៀតផងក៏ប៉ុន្តែលោក George ត្រូវបានបដិសេធនៅបំណងល្អរបស់ពួកគេហើយវិលត្រឡប់ទៅចំការវិញទីបញ្ចប់លោក George Washington ទទួលមរណភាពនៅក្នុងវ័យ67ឆ្នាំជាហេតុធ្វើឲ្យប្រជាជនក្នុងប្រទេសទាំងមូលមានការភ្ញាក់ផ្អើលនិងសោកស្ដាយជាអនេកដើម្បីជាការសម្ដែងនូវការគោរពនិងកតញ្ញូតាធម៌ពួកគេបានធ្វើស្ទូបរបស់លោក George Washington ប្រធានាធិបតីអាមេរិកដោយត្រូវបានសាងសង់ឡើងនៅក្នុងរដ្ឋធានី Washington ស្ទូបធ្វើពីថ្មក្រានីតនិងសពថ្ងៃវាជាសំណង់ថ្មកំបោរដែលខ្ពស់ជាងគេបំផុតនៅក្នុងពិភពលោក